អូយអ្នកទាំងអស់គ្នាបាទនិយាយទៅថ្ងៃនេះកូនប្រសានាំម៉ាក់ក្មេកមកញ៉ាំតារ៉េនទៀតហើយនិយាយទៅខានជួបម៉ាក់តូចហ្មងដូចជាកន្លះខែហើយនេះ ជួបកន្លះខែ និយាយទៅមកពី ថាមាន baby ឃ្លានតារ៉េន អូ ចង់ឧស្សាហ៍តារ៉េនឥឡូវ អីមិនដែរប្រពន្ធអឺប៉ាខ្ញុំ ស្អាត អេនិយាយទៅបាទប៉ាខ្ញុំទៅណាក៏មានមុខមានមាត់ដែរគេសរសើរតែប្រពន្ធស្អាតលើតែគាត់មិនដែលថាស្អាតទេឥឡូវមើលអីរើបានគីឡូមិនចង់បាន2ផ្លែយកញ៉ាំគីឡូមួយដែរអីបាទ បីផ្លែមកពូឥឡូវមួយមកចាហើយ បីផ្លែមួយពូពីរខ្សឹបមួយ ចា ឥឡូវនេះ ទៅអឺនេះគាត់ប្រាប់ខ្ញុំថាចាឃ្លានតារ៉េនមួយថ្ងៃប៉ុន្តែតាអូនអត់ជូនមកគាត់និយាយហ៎ អូមែនណាស់បាទ តែអូនគាត់រវល់អត់មានអ្នកជូនមកតែពេលបានកូនមកអពឹងកូនឲ្យជូនមក អត់ទេអារម្មណ៍មួយហ្នឹងយល់ឡាពេលយើងមានใจពុញតែយើងឃ្លានអី មានមែនក៏មានលេងជអត់តន់ដឹងច្បាស់ហើយ អត់ទាន់ដឹងច្បាស់ប៉ុន្តែចេះតែឃ្លាន តែការរ៉ាក់ផ្លែកធម្មតាហ្មង យ៉ារ៉ាក់ផ្លែកផ្លែកមែន បានគីឡូហ្នឹង អមឡើង12កន្លះ 12កន្លះ3អូថ្ងៃនេះកូនប្រសាប៉ៅម៉ែក្មេកញ៉ាំតារ៉េនម្ដងមើល ចាព្រោះដោយសារយូរយូរយើងមកជួបគាត់ម្ដងអញ្ចឹងណាអត់សូវមានពេលជុំគ្នាទេ ហើយស្រឡាញ់កូនខ្លាំងអត់ម៉ាក់ ស្រឡាញ់ស្រឡាញ់ខ្លាំង ស្រឡាញ់ខ្លាំង បីតែអូន ស្រឡាញ់អត់ទេ ស្រឡាញ់ខ្លាំងអីខួអឺខួកណៅកូននឹងទិញឲ្យតែកូនបងកូនបើអត់ផងខ្ញុំអន់ចិត្តជាងងាប់ហើយ អន់ចិត្តទេមកលោប្រាប់ខ្ញុំរហូតចាំ មែនបាទនិយាយទៅបងប្អូនឯងជួយគិតមើលទិញឲ្យតែកូនបងហ្នឹងឲ្យទិញសុទ្ធអីហ្មងដល់ហ្មងនោះ 17 ទិញ17បានទេទិញទៅអីប្តីនេះរកអីប្រើមិនបាន អូប្តីខំប្តី ប្តីខឹងឥឡូវខឹងនេះប្តីឡើងកំហងញ៉ាំងទៀតអីឲ្យគាត់លេបថ្នាំឲ្យទៀងពេអីហ៎ លេប អុយម៉ាក់ច្រឡំអីឡូណាអត់តាំងទួង អត់ទាន់ស្គាល់ អូខ្ញុំពិបាកផ្ទះថ្ងៃមួយសិនឥឡូវនេះតាមើលសុំសុំមកដុំមើលគោអូតំណងបងប្អូនហ្នឹងមកនេះខ្លែមនេះអូយគាត់ណាគាត់ណាមើលហើយបងប្អូននេះឡើងលេបទឹកមាត់ហ្មងណាបាទ មកអូនសា មកខ្ញុំឲ្យម៉ាក់តូច បាទ អូយម៉ាក់តូចអើយណែ និយាយទៅនៅកំពង់សោមខ្ញុំហូបតរេនម៉ែខ្ញុំមកណាខ្ញុំហូបតរេនចែខ្ញុំអូ អត់ឆ្ងាញ់ទេតាមម៉ាក់តូចឆ្ងាញ់អត់ អូយបានបុនច្រើនណាស់បាទ ឆ្ងាញ់អត់មកច្រើន និយាយទៅថ្ងៃនេះបាទប្រពន្ធខ្ញុំគឺចិត្តបាក់ណាស់មែនទែនជូនឪក្មេកនិងម៉ែក្មេកមកទិញតារ៉េនញ៉ាំមិញចេញពីញ៉ាំបាយឥឡូវយូរយូរយើងមកម្ដងចង់ឲ្យគាត់ប្រសើរឆ្អែតឆ្អែតឲ្យទិញផ្ញើម៉ែក្មេកនៅផ្ទះទៀតខ្ញុំនេះ3កន្លែងនឹងចែខ្ញុំទៀតនិយាយទៅមកម្សានេះថាឲ្យលះហ្មងអូនណា ចា ដាក់ ឆ្ងាញ់ ញ៉ាំ មែនតាអត់ចំរជូតម៉ែក្មេកហើយនិងប៉ាក្មេកមកពីទិញតរ៉េនភ្លាមចាគឺរៀបចំទៅងូតទឹកកក់សក់ជាមួយនឹងសាប៊ូ Uwell ស៊េរីថ្មីចឹងណាបងប្អូនទាំងអស់គ្នាចាហើយមានបងប្អូនក៏សួរច្រើនមែនតើថាសក់ស្អាតប្រើអីគេចាបាច់ចាំឆ្ងល់ទេបងប្អូនទាំងអស់គ្នាចារាល់ថ្ងៃនេះគឺខ្ញុំកក់ជាមួយនឹងសាប៊ូ Uwell ស៊េរីថ្មីបងប្អូនទាំងអស់គ្នាចាផ្ដោតទៅលើបងប្អូនដែលគាត់មានបញ្ហាឡើងព្រេងខ្លាំងណាចាគឺល្អប្រើខ្លាំងមែនតើតែម្ដងសំខាន់កក់ទៅគឺបាត់អង្គែហើយធ្វើឲ្យសក់យើងអាឡោះអាឡងទៀតបងប្អូនទាំងអស់គ្នាចាហើយជាពិសេសកក់ទៅគឺក្លិនក៏អូបហើយពពុះគុណនឹង10បងបងដែលគាត់ជាងសាឡនទិញ Uwell យកទៅកក់ឲ្យភ្ញៀវគឺអត់ខកបំណងទេព្រោះដោយសារអីគឺពពុះច្រើនហើយសំខាន់ក្លិនក៏អូបហើយល្អខ្លាំងចាអញ្ចឹងសម្រាប់បងបងដែលគាត់មានបញ្ហាសក់ឆេះសក់បែកចុងសក់កដាញ់សក់ស្អិតចាសក់អឺរបៀបថាឡើងព្រេងបងបងអាចកក់ជាមួយនឹង Uwell ស៊េរីថ្មីបានចានិយាយទៅគឺល្អខ្លាំងខ្លាំងតែម្ដង។